បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍คลิปនេះយើងចូលដល់មេរៀនទី14ហើយសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននូវខ្លឹមសារមេរៀនពេញលេញសម្រាប់ជួយបង្រៀនបំពន់ពេលកូននៅផ្ទះហើយបងប្អូនថ្មីសូមជួយចុច Subscribe Channel មួយផងឬក៏បងប្អូនអាច Share នៅលើបណ្ដាញសង្គម Facebook របស់បងប្អូនដើម្បីឲ្យបានទៅដល់បងប្អូនដែលគាត់មានកូនរៀនថ្នាក់ទី1នឹងអាចជួយបំពន់កូនគាត់ផងបាទហើយមេរៀនទី14នេះយើងរៀនអានសរសេរអក្សរសនិងហបាទអញ្ចឹងយើងចូលវគ្គទី1គឺវគ្គខ្ញុំធ្វើវគ្គនេះគឺយើងអានមេរៀនជាគំរូឲ្យកូនស្ដាប់តោះយើងអានមេរៀនឲ្យកូនយើងស្ដាប់ទាំងអស់គ្នាសអាសាសអិសិសអិសីសអសសអសសអសសអូសូសអ៊ូស៊ូសអើសាសអឺស៊ឺសអេស៊ីហអេហេហអៃហែហអៃហៃហអោហោហអោហៅហអមហុំហអមហំហអាំហាំហអាហាហអោហោហអេហេហអហោយើងអានពាក្យមួយព្យាង្គសៃសោសេះសួរហោហើហោះយើងអានពាក្យពីរព្យាង្គសសសេហោហែសំនួរសសើរយើងអានល្បះចៅហៃខំសសេតាសំសសើសុខាបើយើងអានពាក្យតាមរូបភាពសៃសេះហើហោះ
បាទយើងចូលវគ្គយើងធ្វើវគ្គនេះយើងអានមេរៀនហើយនាំកូនអានតាមជាមួយផងតោះយើងចាប់ផ្ដើមសអាសាសអេសេសអេសៃសអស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 ូសអួសួសអើសើសអឺសឿសអេស៊ីហអេហេហអែហែហអៃហៃហអោហោហអោហៅហអ៊ំហុំហអំហំហអំហាំហអះហាហអោហោហអេហេហអោហោសៃសោសេះសួរហោហើហោះសសសសេហោហែសំនួរសសើរចៅហៃខំសសេតាសំសសើរសុខាសៃសេះហើហោះបាទវគ្គនេះយើងចូលវគ្គអ្នកធ្វើវគ្គនេះសូមតឲ្យកូនអានមេរៀនដោយខ្លួនឯងតោះប្រើឲ្យកូនត្រៀមចាប់ផ្ដើម
បាទវគ្គរៀនអានយើងចប់ហើយអញ្ចឹងយើងចូលវគ្គសរសេរបន្តទៀតសូមឲ្យកូនត្រៀមដីសក្តារឈ្នួនឬក៏សៀវភៅសរសេរនិងខ្មៅដៃបាទហើយយើងសង្កេតមើលចលនាសរសេរអក្សរសទាំងអស់គ្នាយើងមើលអក្សរសមាន8ចលនាហើយនេះចលនាទី1ចលនាទី2ចលនាទី3ចលនាទី4ចលនាទី5ចលនាទី6ចលនាទី7ហើយនេះចលនាទី8នៅខាងនេះបាទអញ្ចឹងអក្សរសមាន8ចលនាអញ្ចឹងតោះយើងនាំកូនរៀនសរសេរអក្សរសទាំងអស់គ្នាចលនាទី1យើងគូសខ្សែកោងគួចមកខាងឆ្វេងបន្តិចមកបាទហើយចលនាទី2យើងគូសបន្ទាត់ត្រង់បន្តឡើងទៅលើចលនាទី3យើងគូសខ្សែកោងផ្កាប់បន្តមកខាងស្ដាំបាទចលនាទី4យើងគូសបន្ទាត់ត្រង់បន្តពីលើចុះមកក្រោមហើយចលនាទី5យើងគូសខ្សែកោងផ្ងាបន្តមកខាងស្ដាំបាទចលនាទី6យើងគូសបន្ទាត់ត្រង់បន្តឡើងទៅលើចលនាទី7យើងគូសបន្ទាត់ត្រេតឡើងខាងឆ្វេងនិងកាច់ឡើងខាងស្ដាំបន្តិចរួចកាច់ចុះខាងស្ដាំបន្តិចបាទដល់ត្រង់នេះប្រាប់ឲ្យកូនដកដីសឬក៏ខ្មៅដៃចេញមកនេះមកដាក់នៅលើតួអក្សរកន្លែងចលនាទី3នេះចលនាទី8យើងគូសបន្ទាត់ត្រេតឡើងខាងឆ្វេងបន្តិចរួចកាច់ឡើងខាងស្ដាំបន្តិចនិងកាច់ចុះខាងស្ដាំបន្តិចនេះយើងមើលត្រេតឡើងខាងឆ្វេងបន្តិចរួចហើយកាច់ឡើងមកខាងស្ដាំបន្តិចទៀតនិងកាច់ចុះខាងស្ដាំបន្តិចបាទ8ចលនានេះបានជាអក្សរសបាទយើងមើលអក្សរហម្ដងអក្សរហមាន6ចលនានេះយើងមើលចលនាទី1ចលនាទី2ចលនាទី3ហើយចលនាទី4នេះចលនាទី5rồiហើយចលនាទី6នេះសរសេរនៅខាងនេះបានអញ្ចឹងអក្សរហមាន6ចលនាតោះយើងនាំកូនរៀនសរសេរអក្សរហទាំងអស់គ្នាចលនាទី1យើងគូសបន្ទាត់ត្រង់ពីលើចុះមកក្រោមបាទហើយចលនាទី2យើងគូសខ្សែកោងផ្ងាបន្តមកខាងស្ដាំចលនាទី3យើងគូសបន្ទាត់ត្រង់បន្តឡើងទៅលើចលនាទី4យើងគូសខ្សែកោងផ្កាប់បន្តមកខាងស្ដាំបាទហើយចលនាទី5យើងគូសបន្ទាត់ត្រង់បន្តចុះមកក្រោមបាទដល់ត្រង់នេះឲ្យកូនដកដីសឬក៏ខ្មៅដៃចេញមកហើយមកដាក់នៅកន្លែងចាប់ផ្ដើមនេះត្រង់នេះមកបាទចលនាទី6យើងគូសបន្ទាត់ត្រេតឡើងខាងឆ្វេងបន្តិចនិងកាច់ឡើងខាងស្ដាំបន្តិចរួចកាច់ចុះខាងស្ដាំនេះយើងមើលត្រេតឡើងខាងឆ្វេងបន្តិចកាច់ឡើងខាងស្ដាំបន្តិចរួចហើយកាច់ចុះខាងស្ដាំបាទហើយ6ចលនានេះបានជាអក្សរហហើយមេរៀនអាននិងសរសេរអក្សរសនិងអក្សរហយើងចប់ត្រឹមនឹងឯងអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ